្តីស្រឡាញ់ទោះបីឆ្លងកាត់អនុស្សាវរីយ៍ច្រើនរាប់មិនអស់ក៏គង់មិនឈ្នះអំណាចទឹកប្រាក់និងភាពសស្អាតរបស់អ្នកថ្មីបើគេចាក់ចេញតើយើងត្រូវស្លាប់ឬមួយក៏សម្រេចចិត្តឈ្មោះទៅមុខផ្លាស់ប្ដូរខ្លួនឯងសារជាថ្មីយើងពិតមិនអាចរើកំណត់ខ្លួនជាមនុស្សសស្អាតតែយើងអាចរើសយកវិខេមកផ្លាស់ប្ដូរខ្លួនឯងឲ្យសស្អាតជាថ្មីបានស្អាតក្នុងរយៈពេលដ៏ខ្លី